សួស្តីបងសិស្សទាំងអស់គ្នាថ្ងៃនេះយើងបន្តមេរៀនរបស់យើងនៅក្នុងវីដេអូនេះយើងរៀនដល់មេរៀនទី10នៅក្នុងមេរៀនទី10ហ្នឹងក៏ជាមេរៀនជួយជំនាញផ្នែកជើងដែរបាទជួយជំនាញផ្នែកជើងគឺជាការផ្សំជួយជំនាញបើន័យថាយកជើងរបស់ជួយជំនាញមួយទៅផ្ញើនឹងជួយជំនាញមួយទៀតទាំងពីរហ្នឹងបង្កើតបានជាជួយជំនាញផ្សំបាទសម្លេងពីរផ្សំចូលគ្នាបាទណាអញ្ចឹងអានតាមលោកគ្រូមេរៀនទី10មេរៀនទី10បាទជួនជាអ្នកផ្ញើជើងជួនជាអ្នកផ្ញើជើងបាទជួនជាអ្នកផ្ញើជើងពេលនេះលោកគ្រូអានឲ្យគាត់ស្ដាប់សិនតជើងណៅតណតជើងលោធ្លោតជើងអតអតជើងកតកតជើងកើតកើថជើងណៅធ្នោថជើងពើធ្វើថជើងម៉ៅថ្មថជើងលើថ្លអញ្ចឹងកូនបានស្ដាប់លោកគ្រូហើយគ្រូដឹងថាហើយជាកូនមិនទាន់ចាំទេតែមិនអីទេព្រោះគ្រូអានឲ្យកូនដឹងសិនឲ្យកូនស្ដាប់បានភាសាសិនដើម្បីកូនអាចរលឹកឃើញបានខ្លះតោះអញ្ចឹងបន្តទៀតកូនស្ដាប់លោកគ្រូហើយលោកគ្រូអានណាបន្តមកកូនអានតាមលោកគ្រូដើម្បីឲ្យចេះចាំមាត់ថាកូនតជើងណៅថ្នោតជើងណៅថ្នោតជើងលោធ្លោតជើងអោតអអោតអថជើងកតកថជើងកើតកើថជើងណោធ្នោថជើងពើធ្វើថជើងម៉ោថ្មថជើងលោធ្លោគួនសហហាត់អង្គឯងមើលបាទតជើងណោធ្នោតជើងណោធ្លោបាទថជើងកតកោបាទថជើងកតកោបាទថជើងណើថ្នោថជើងបាត់បោថជើងម៉ាត់ថ្មថជើងណើថ្លោបាទអរគុណមានកាត់អីនោះហើយអីបាទអញ្ចឹងបន្តិចទៀតលោកគ្រូឲ្យកូនណានាំកូនឲ្យចេះអានជួយជំនាញផ្សំនឹងតែម្ដងរៀងហៅថាជួយជំនាញផ្ញើអ្នកជើងបង្កើតចេញវាជួយញ៉ាំសំសំលេង2ចូលជាសំលេង1ប្រគល់លេងនងកូនហាត់សំហើយពួកយើងហាត់រួចហើយយើងហៅជួយញ៉ាំសំតែម្ដងឧទាហរណ៍ថាតណនោះណាឌីទេបាទធ្លោអកកលធ្នោធ្វើថ្មធ្លោអញ្ចឹងលោកគ្រូមាន2រឿងដើម្បីប្រាប់លោកកូនអញ្ចឹងមានរឿង2រឿងទី1លោកគ្រូគូពុទ្ធចំណាំនេះថជើងកើហើយនឹងថជើងពើអញ្ចឹងទាំងពីរហ្នឹងគឺផ្សំទៅចេញជាសំឡេងពួកអើបាទមូលភេទពួកអើអញ្ចឹងមានតែពីរហ្នឹងទេថជើងកើកើថជើងពើធ្វើក្រៅពីហ្នឹងចេញជាពួកអធម្មតាហើយបើអានេះវាចេញជាពួកអហើយតកកវាស្រពួកអបាទហើយនឹងតអហ្នឹងក៏ពួកអរឿងមួយទៀតដែលលោកគ្រូត្រូវប្រាប់ណាគឺតហ្នឹងបូកនឹងជើងទៅសូពេលដែលសូវាខ្លាយសូវាខ្លាយមកវាផ្សំវាបើកសំឡេងមានបើកខ្យល់អញ្ចឹងតហ្នឹងឮដូចថអញ្ចឹងបងណាអញ្ចឹងឲ្យពេលខ្លះកូនអត់អានតណោតទេព្រោះកូនអានចេញទៅថ្នោតហ្មងមិនកូនយល់ទេមិនតណោតទេពួករបៀបដែលភាសាខ្មែរយើងអានកូនអានតទៅជើងណោថ្នោណោអោតណោអន្តថ្នោតអញ្ចឹងវាបើកខ្យល់វាអត់ឲ្យពិបាកអានទេអញ្ចឹងតហ្នឹងគឺអាចស្មើនឹងខខ្យល់វានៅពេលណានៅពេលកូនបូកជាមួយ
ជើងគុំប្រកបជាមួយជើងណាបញ្ចេញស្រាលទៅខយទៅណាមកត្រឡប់ហ្នឹងចេញជាផ្លុកបាទត្រឡំហ្នឹងចេញទៅជាខ្លំគេហៅបើខ្យល់ស្ទះមិនគេគាត់ណាមកឲ្យវាតឹងពេកឲ្យវាស្រាលឲ្យវាធូរមើលឥឡូវយើងគ្រូប្រាប់រឿងរួចហើយគ្រូចូលទៅនំកូនហាត់អានជួយជំនាញសំតែម្ដងបាទលេងនំប្រកបអីក៏ណាលេងតជាងនៅធ្នោតជាងលើធ្លោឲ្យគឺអានជួយជំនាញផ្សំឲ្យចាំចាំមាត់តើគាត់នឹងតាំងលោកគ្រូតណខ្លតកកើធ្នោធ្វើបាទថ្មខ្លគាត់អានខ្លួនឯងមើលធ្នោបាទធ្លោធ្លោអកកើធ្នោធ្នោគូអើធ្វើថ្មក្លោក៏ណាក្លោអានតាមពូមានតែ2ជាងកើនឹងជាង7តោះឥឡូវកូនហាត់អាមជួយជំនះផ្សំគាត់ណាតណគឺឡងតណក្លោក្លោអកតោធ្នោបោថ្មក្លោក្លោក្លោបាទហាត់ដល់នេះគាត់ណាធ្វើម៉េចហាត់ពាក្យជួយជំនះផ្សំឲ្យហាត់ល្អល្អល្អធ្នោក្លោអូចាំមើលតណតណមែនក្លោតអបាទកកកោកើធ្នោធ្នោបើបើថ្មម៉ោក្លោក្លោបាទនៅក្នុងភាសាខ្មែរយើងសបូរណាស់ពាក្យដែលសំជុញជានាដែលជួយជានាទី2គឺជាជើងគេហៅថាជួយជានាផ្ញើញ៉ៃជើងអញ្ចឹងអឺវាដូចជារៀនថ្មីមួយទៀតអញ្ចឹងជួយជានាថ្មីមួយទៀតណាដែលជាជួយជានាផ្សំអញ្ចឹងត្រូវការពេលហាត់ឲ្យចាំបានល្អបើមិនអញ្ចឹងវាក្នុងការប្រកបពួកជួយជានាផ្ញើជើងហ្នឹងឬក៏ជួយជានាផ្សំហ្នឹងនឹងពិបាកនឹងតាំងហើយនឹងយូរបាទអរគុណអញ្ចឹងគ្រប់ព្រឹកយើងអាននឹងឡើងវិញបានច្រើនដើម្បីងាយក្នុងការប្រកបអញ្ចឹងយើងចូលទៅហាត់ប្រកបយើងហាត់តែព្យាងបានណាព្យាងខាងក្រោមយើងចាត់ទុកជាពាក្យពេញលេងព្យាងហ្នឹងក៏អាចជាពាក្យដែរគ្រាន់តែវាខ្លីៗអរគុណលោកគ្រូអានស្ដាប់មកជួយទៅណាចាំលោកគ្រូនឹងកូនលោកគ្រូនាំអានឲ្យកូនចាំអានប្រកបតាមតោះនៅពាក្យនេះអានថាថ្នោតឆ្លុកឆ្លុំត្អូញតើគឺគាត់អាចសាកថាតាមលេងលេងក៏បានដែរតែលោកថាចិត្តត្រូវស្កូវស្គៀមឆ្នាំឆ្នាលពួកពណ៌មីខ្លាខ្លៃតោះឥឡូវយើងហាត់ប្រកបតែម្ដងទៅខ្នោណាតជាងនៅមិនខ្នោមិនអញ្ចឹងឯងយើងអានខ្នោខ្នោអោថ្នោតថ្នោតខ្នោអោថ្នោតថ្នោតឆ្លោថ្នោឆ្លោអុកឆ្លោអង្កឆ្លោឆ្លោអុកឆ្លោអង្កឆ្លោបាទអញ្ចឹងពីរហ្នឹងគឺជាជំនាញផ្សំហើយណាឆ្លោអុកឆ្លោមកឆ្លំឆ្លោអុកឆ្លោមកឆ្លំអោអូតអូញើតអូនអោណាអោអោអើតអើងក៏ត្អើតអោអើងក៏ត្អើតតកតកអូតកោវត្តកៅតកោវត្តកៅបាទនោះទៀតគឺថាមកតតកោអូតកោតកោវត្តកៅមួយមួយបើណាតាតកើតកើអៀតគៀមកគៀមតកើអៀតគៀមមកគៀមបាទគុនអានឲ្យដឹងអាផ្សំណាជួយអ្នកផ្សំសិនធ្នោធ្នោអាំធ្នាំធ្នោអាំធ្នាំបាទច្បាស់មួយសិនធ
ធណោធណោអាថ្នាលោធ្នាលធណោអាថ្នាលោធ្នាលបាទគាត់មានហានផ្លៃដែរហ៎ធ្វើធ្វើអង្គធ្វើកតមួយធ្វើបាទពួកអូចឹងអាបតកហ្នឹងស្មើនឹងមិនអីទេណូទូតាមត្រូវទៅចឹងពួកតាមលើក្រោយធ្វើធ្វើវិទ្យាលោទ្វាបតកមួយធ្វើបាទបាទអេទ្វាលោទ្វាបតកមួយធ្វើបាទណានេះថ្មថ្មអីថ្មីថ្មអីថ្មីចឹងពេលខ្លះកូនថាភ្ជួយជីអ្នកនឹងមិនត្រូវអាភ្ជួយអ្នកផ្សំនឹងមិនត្រូវគុណនឹកក្នុងចិត្តហើយថាវាចេញជាថ្មចឹងថ្មអីថ្មីអានេះធ្លោធ្លោអាថ្លាធ្លោធ្លោអាថ្លាបាទធ្លោធ្លោអាយថ្លៃធ្លោធ្លោអាយថ្លៃតោះហាត់អានជាមួយលោកគ្រូហាត់ប្រកបហ៎កបដូចមិនអញ្ចឹងណាបើណាយើងឲ្យប្រកបជាងយើងដឹងថាវាជួយអ្នកផ្សំហើយតោះម្ដងទីជាមួយលោកគ្រូណាតណតណអោតណយកគុណតណយកតណឲ្យលោកគុណស្បស្តាប់តណតណអោតណោនតតណពីបងគាត់អានជាមួយគាត់យកពីអានជាមួយទេគាត់មិនអានតាមវិញណាអានជាមួយគឺចាប់តាមជាមួយមកណធ្នោអោថ្នោអន្តថ្នោនេះធ្លោធ្លោអុធ្លោមកធ្លោធ្លោធ្លោអុធ្លោមកធ្លំតអតអអុតអុយញ៉ោតអុយតអបាទតអថអតអុយតអុយតអុយនេះតអតអអើតអើកតអើកកតកអុតគូវោតកៅកកអៀតគៀមកគៀមណធ្នោអានឆ្នាំណោណោអាថ្នាលោថ្នាធ្វើធ្វើអង្គធ្វើបតមួយធ្វើបាទធ្វើធ្វើអៀតពីលោធ្វើបតមួយធ្វើថ្មថ្មអីថ្មីធ្លោធ្លោអាថ្លាធ្លោធ្លោអាយថ្លៃចេះបើបើអានឲ្យល្អជាងនឹងណាល្អជាងនឹងចាំមកជាងនឹងទៅតែហាត់ប្រកបអញ្ចឹង2 3សាទៀតហ្នឹងបើយើងមានអារម្មណ៍ថាស្ទើរហើយចង់ឲ្យអានបានល្អថែមទៀតឥឡូវលោកគ្រូនាំកូនមិនមិននាំទេកូនសាក់អានត្មងទៅអានពាក្យហ្នឹងមិញយើងហាត់អានបកពីរដងហើយឥឡូវកូនសាក់អានអានយកចិញ្ចៀវឈៀងជាពាក្យហ្មងអើអានមើលថ្នោតល្អណាស់ថ្នោតតថ្លុកបាទថ្លុកបើអានតន់ចិញ្ចគិតក្នុងមាត់គិតក្នុងចិត្តឡើងមាត់ថ្លុកថ្លំបាទថ្លំអូនអូនអើតអើតកៅកៅគៀមគៀមណាំណាំថ្នាលថ្នាលអាយិតពួកពួកពណ៌ពណ៌ថ្មីថ្មីថ្នាលខ្លាខ្លាបាទថ្លៃបាទល្អណាស់កូនអញ្ចឹងជីបន្តយើងហាត់អានពាក្យកូនណាយើងហាត់អានពាក្យពាក្យពេញលេងពាក្យនេះច្រើនជាពាក្យពីរម៉ាត់ហ្នឹងណាពីរម៉ាត់ឬក៏ពីរព្យាង្គបាទគ្រូរំកិលទៅតាកូនគ្រូអាចស្ដាប់ពាក្យនឹងសិនឲ្យកូនបានដឹងបានជ្រាបដល់កូនអាចលើកបានខ្លះពាក្យនេះគេអានថាដើមថ្នោតចាក់ថ្លោកត្អូញត្អែធៀមថ្លាថ្នាក់ថ្នមពណ៌ខួចថ្លៃថ្លាឥឡូវលោកគ្រូនាំកូនអានប្រកបហើយកូនថាតាមណាប្រកបតាមដើមថ្នោតតោអាដើមមកដើមថ្នោអោថ្នោតោថ្នោតដើមថ្នោតដើមថ្នោតតោអាដើមមកដើមថ្នោថ្នោអោថ្នោតោថ្នោតដើមថ្នោតបាទចាក់ធ្លោកចោអាចាងក៏ចាក់បន្តមួយចាក់ណាអង្កត់ត
តចំឡោធ្លោចំទុះធ្លោអូធ្លោអង្គរធ្លោកចាធ្លោកចាធ្លោកចោអាចាអង្គរចាតមួយចាធ្លោអូធ្លោអង្គរធ្លោកចាធ្លោកបាទអូនអូនត្អែត្អោអូត្អូញើត្អូនត្អោអែត្អែរត់អែត្អូនត្អែអូនត្អូនត្អោអែត្អែរត់អែត្អូនត្អែបាទគៀមខ្លាធ្វើវាគៀមមកគៀមខ្លោអាខ្លាធ្វើគៀមខ្លាគៀមខ្លាធ្វើវាធ្វើមកធ្វើគៀមខ្លោអាខ្លាធ្វើគៀមខ្លាណាភ្នំភ្នោអាខ្លាក៏ថ្នាក់បតមួយថ្នាក់ភ្នោមកភ្នំថ្នាក់ភ្នំបាទអរគុណគ្រូតាពណ៌ខួចធ្វើវាទ្វាលើទ្វាបតមួយធ្វើក៏អួខួចចោខួចពណ៌ខួចខ្លៃខ្លៃខ្លាអានយកតាឥឡូវដល់វគ្គកូនមិញគាត់ហាត់អានជាមួយគ្រូឥឡូវគាត់ហាត់អានមិនប្រកបអានតែម្ដងហ្នឹងណាតោះតែបើគុណអានមិនចេះគាត់ទៅប្រកបខ្លួនឯងទៅដែរដែរបាទចាក់ខ្លប់អូនអាយគៀមខ្លាធ្នាក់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 ធ្នន់ធ្នន់ធ្នន់គុណបាទពណ៌ខួចបាទថ្ងៃថ្ងៃថ្ងៃអរគុណច្រើនអញ្ចឹងមកចង់អានឲ្យល្អជាងនេះទៅតែហាត់អាន2 3ដងមកអាចលឿនទេមកគាត់ដល់ឥឡូវអានមកចុះហ្នឹងអានថ្នោចាក់ថ្នោអូនត្អែស្គៀមខ្លាបាទថ្នាក់ថ្នោថ្នាក់ថ្នោពណ៌ខួចនឹងហើយថ្ងៃខ្លាអូណាស់តោះអញ្ចឹងយើងមកខាងពេលយើងចូលទៅហាត់អានរបស់ខ្លួនណារបស់ខ្លីខ្លីបាទអញ្ចឹងខ្លួនចេះអានជាងអានពីឥឡូវហាត់អានរបស់ខ្លីខ្លីខ្លួនណាអរគុណលោកគ្រូអានរបស់ខ្លីៗឲ្យកូនស្ដាប់មីងសនពួកផ្លែផ្កូវគុនលឿនហើយលឿនឥឡូវអានតាមលោកគ្រូមីងសនពួកផ្លែផ្កូវមីងសនពួកផ្លែផ្កូវបាទអរគុណឥឡូវគុនអានបកបជាមួយលោកគ្រូមើអ៊ីមីងើមីងសនៅសនធ្វើក៏ធ្វើបតមួយពួកឆ្លអែផ្លែកអូធូវើកៅសញ្ញាខណ្ឌមីងសនមីងសនអីគេពួកផ្លែកៅបាទតោះចឹងហាត់អានលស្តាប់លោកគ្រូសិនមុខសុខាមានរៀងស្គៀមខ្លាមុខសុខាមានស្គៀមឥឡូវអានតាមលោកគ្រូណាមុខសុខាមានរៀងស្គៀមខ្លាមុខសុខាមុខសុខាមានស្គៀមមានអីគេក៏មានអីគេរៀងរៀងស្គៀមខ្លាអានេះស្គៀមខ្លាអញ្ចឹងតែប្រកបជាមួយលោកគ្រូមអ៊ុមុនឹងខមុខសអ៊ុសុខអាខាមអ៊ីមាណៅមានរអ៊ីរៀងរៀងស្គើអ៊ីស្គៀមមកខៀបខ្លោអាខ្លាសញ្ញាខណ្ឌអានថាមុខសុខាមានរៀងស្គៀមខ្លាឥឡូវយើងចូលរបស់ទី3ដាក់បន្ទូលសិនណានេះក្មេងៗលោតចាក់ធ្លុកក្បែរដើមថ្នោតតោះលើកទី2ដាក់ឲ្យអានតាមក្មេងៗលោតចាក់ធ្លុកក្បែរដើមថ្នោតក្មេងៗលោតចាក់ធ្លុកក្បែរដើមថ្នោតបាទតោះបកបជាមួយគ្រូកុំអេក្មេងងើក្មេងសញ្ញាតូសញ្ញាតូឬក៏លេខ
តោមកលេខនងវែងតោតោមួយពីរហើយសញ្ញាតោសញ្ញា2 2ដងអានមីដងឡោអូឡូអន្តោលោកតោអាចាងកោចាក់ចាំមួយចាក់បាទឡោអូឃ្លោកអង្គរឆ្លប់បោអាយក្បែរដោក្បែរដោអាដើមកដើមឡោអោថ្នោអន្តោថ្នោសញ្ញាខណ្ឌក្មេងក្មេងលោតលោកលោតចាក់ឆ្លប់ក្បែរដើមថ្នោចាក់ដាប់នេះស្អីគេគូសឿនទឹកទឹកថ្នោជូរួយអូនថាឈឺពោះតោះលើទី2កូនស្ដាប់ហើយអានតាមពូសឿនផឹកទឹកណោជូពូធ្វើអំផាច់ទឹកណោជូបាទពូសឿនរួយអូនថាឈឺពោះរួយអូនថាឈឺពោះអានបន្តជាមួយគ្រូបើអ៊ូពូសអឺសឿនណោសឿនអអឺផឹកក៏ផឹកតើអ៊ឺទឹកក៏ទឹកណោអោថ្នោអន្តថ្នោជើជូរើជូរើរៀងអើបន្ទុះរើអ៊ូរួយចូលរួយអូតូនញ៉ាត់អូនថោអាថាជើជឺបើអ៊ូពោះសញ្ញាខណ្ឌពូសឿនផឹកទឹកដល់ជូរួយអូនថាជឺពោះតោះកូនអានលបាស់ឡើងវិញណាចាប់ហើយកូនកូននឹងចេះហើយហើយមែនទេទៅត្រូវអានឡើងវិញម្ដងពីរដងទៀតឲ្យចេះចាំបានល្អជាពិសេសកောက်មេរៀនបានរៀបរៀបរយណាបើចេះតែអានហើយអត់ចេះទៅសៀកអត់កើតទេកូនតោះកូនអានឡើងវិញមកមេងមេងសងពូខ្លែកើចឹងនេះកូនច្បាស់ហើយត្រូវអានច្រើនដងទៀតតាមកហ្វូខាមៀមរៀងគៀមខ្លាក្មេងក្មេងលោតចាក់ខ្នុកក្បែរដើមថ្នោតបាទពូលឿនថាដាច់ថ្នោតជូរួចអូនថាឈឺពោះបាទហើយរូបនេះគឺរូបមីងមីងអីមីងមីងតនបាទមីងតនទឹកពួកផ្លែស្កើគូនមើលរបស់ខាងក្រៅមើលគឺថាម៉េចគុនអមកមីងតនពួកផ្លែស្កើគុនច្រើនណាកូនដែលបានអានជាមួយគ្រូហើយកូនដែលបានស្ដាប់អាខ្លួនឯងដែលមើលវីដេអូនេះអញ្ចឹងកូនត្រូវអនុវត្តតាមគ្រូតែតាមហាត់អានឡើងវិញហើយនឹងកត់មេរៀនឲ្យបានរៀបរយអរគុណយើងជួបគ្នានៅវីដេអូក្រោយទៀត